Okay, so today bong bong tao khnia, Maria nang yeung khoeng tha ka prolong ba dok ko chet mon dol hai, hai bong bong ko nang triem khluon dambei mon tao ka saksa na thna odam saksa, pek bong chmuoy nang ka chreu chmien sem sem khnia. Injeung pek bong chmuoy nang ka rian na thna odam saksa ni khue yeung dak hai tha yeung mien nau vithi sa chmuon 2 dambei yeung aich mon tao ka saksa ban. Chmreus ti 1 khue yeung bong phlai saksa teu leum mok chmien da yeung rian riyeak pel peing 4 chnam samrab thna parinya ban. Hai robiep muoy tiet keu jeung saksa tam riyeak aha rupako keu jeung saksa daoy at bong phlai injeung samrab prathean bot ni bong nang leuk lang ampi robiep nei ka jeung saksa chmuoy nang aha rupako tha tae haet ay ban che jeung kou ta chap yo aokas nei ka totu ban aha rupako dambei saksa chumnien na thnak dam saksa nang okay injeung athapjaot ti 1 nei pe ta jeung chap yo aokas អារបកបានគឺយើងដឹងថាយើងនឹងទទួលបានផលចំណេញជាច្រើនចំណុចទី1គឺយើងមិនចំណាយថវិការបស់គ្រួសារយើងទៅលើការបង់ថ្លៃទៅលើការបង់ថ្លៃទៅលើការសិក្សានៅជំនាញនឹងឧទាហរណ៍ថាយើងចង់រៀនជំនាញ8យើងចង់រៀនជំនាញ IBM យើងចង់រៀនជំនាញ business អីអាហ្នឹងក៏វាពាក់ព័ន្ធជាមួយនឹងការបង់ថ្លៃសិក្សាដែរក៏ប៉ុន្តែបើសិនជាយើងចាប់យកឱកាសអាហារូបករណ៍នឹងបានគឺយើងទទួលបានផលចំណេញដោយមិនចាំបាច់ពឹងលុយលើគ្រួសារបង់ថ្លៃការសិក្សារបស់យើងទេអាហ្នឹងគឺជា benefit នៃការចាប់យកឱកាសអាហារូបករណ៍ហើយសំណួរបន្ទាប់គឺយើងដឹងថាតើយើងមានវិធីសាស្ត្រណាខ្លះដើម្បីស្វែងរកអាហារូបករណ៍ទាំងនោះបានអូខេអញ្ចឹងបងមាននៅជំរឿ2សម្រាប់បងប្អូនចំណុចទី1គឺយើងស្វែងរកអាហារូបករណ៍តាមរយៈ page របស់ក្រសួងអប់រំឬក៏យើងហៅថា MOE នឹងអញ្ចឹងជារៀងរាល់ឆ្នាំបណ្ដាថ្នាក់ឧត្តមសិក្សាជាច្រើនគឺបានផ្ដល់អាហារូបករណ៍ដល់សិស្សានុសិស្សថ្នាក់ទី12ដែលទើបនឹងបញ្ចប់បាក់ឌុបថ្មីថ្មីអញ្ចឹងបើសិនជាបងប្អូនដែលជាសិស្សដែលមិនសូវមានថវិកាក្នុងការសិក្សារៀនសូត្របន្តការសិក្សារៀនសូត្រឬក៏មិនចង់ចំណាយថវិការបស់គ្រួសារគឺបងប្អូនអាចចាប់យកឱកាសនេះហើយដាក់ពាក្យចុះឈ្មោះតាមរយៈ page អ្នក page របស់ក្រសួងបានហើយចំណុចទី2គឺយើងអាចស្វែងរកអាហារូបករណ៍តាមរយៈ page របស់បណ្ដាសាកលវិទ្យាល័យឬក៏បណ្ដាថ្នាក់មហាវិទ្យាល័យផ្សេងផ្សេងដែលគាត់ផ្ដល់ឱកាសអាហារូបករណ៍ដូចគ្នាជាក់ស្ដែងដូចជាវិទ្យាស្ថាន CO ក៏បានផ្ដល់អាហារូបករណ៍សម្រាប់បងប្អូនឲ្យសិក្សាទៅលើថ្នាក់បរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិផងដែរអញ្ចឹងបើសិនជាបងប្អូនដឹងដំណឹងអាហារូបករណ៍បងប្អូនបានត្រៀមខ្លួនសម្រាប់ការទទួលយកអាហារូបករណ៍គឺវាពិតជាចំណេញមែនតើហើយសម្រាប់ចំណុចទី3តើតើយើងគួរតែត្រៀមខ្លួនបែបណាដើម្បីឲ្យការប្រឡងអាហារូបករណ៍របស់យើងទទួលបានប្រសិទ្ធភាពសម្រាប់ជាធីបជាកន្លឹះដែលជាបទពិសោធន៍របស់បងគឺបងមាននៅចំនួន2ចំណុចដែលចែករំលែកបងប្អូនទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងការត្រៀមខ្លួនដើម្បីប្រឡងអាហារូបករណ៍ចំណុចទី1គឺបងត្រូវតែស្វែងរកទៅលើជំនាញដែលបងចង់សិក្សាជាមុនសិនអញ្ចឹងនៅពេលដែលយើងរកជំនាញដែលយើងសិក្សាហើយយើងដឹងថាយើងសិក្សានៅថ្នាក់មហាវិទ្យាល័យណាហើយគឺយើងត្រូវសង្កេតមើលឆ្នាំចាស់ថាតើអាហារូបករណ៍នៃថ្នាក់មហាវិទ្យាល័យនោះគេប្រឡងទៅលើមុខវិជ្ជាអីខ្លះឧទាហរណ៍ដូចជាមុខវិជ្ជាគណិតវិទ្យាមុខវិជ្ជារូបវិទ្យាមុខវិជ្ជាអង់គ្លេសឬក៏អក្សរសាស្ត្រអញ្ចឹងសួរយើងត្រៀមខ្លួនទុកមុនចំណុចទី2ពាក់ព័ន្ធជាមួយនឹងការកសាងសមត្ថភាពរបស់យើងឲ្យខ្លាំងទៅតាមដែលកម្រិតវិញ្ញាសារបស់អាហារូបករណ៍នោះអញ្ចឹងមហាវិទ្យាល័យផ្សេងគ្នាអាហារូបករណ៍ផ្សេងគ្នាកម្រិតនៃការចេញវិញ្ញាសាក៏ផ្សេងគ្នាដែរអញ្ចឹងដើម្បីដឹងថាតើសមត្ថភាពយើងអាចសមស្របជាមួយនឹងអាហារូបករណ៍ឬក៏អត់យើងអាចសាកយកវិញ្ញាសាឆ្នាំចាស់មកធ្វើឲ្យវាស្ទង់សមត្ថភាពយើងថាតើសមត្ថភាពយើងបានអាចធ្វើកម្រិតវិញ្ញាសានោះបានអត់បើសិនជាអាចធ្វើបានអូខេយើងពង្រឹងសមត្ថភាពបន្តទៀតដើម្បីឲ្យឱកាសនៃការទទួលបានអាហារូបករណ៍នោះខ្ពស់ក៏ប៉ុន្តែបើសិនជាយើងដឹងថាយើងអត់ទាន់ដល់ target នៃការធ្វើវិញ្ញាសានោះទេយើងគួរតែពង្រឹងសមត្ថភាពខ្លួនឯងពីឥឡូវទៅស្រួលដល់ពេលយើងចាប់បាក់ដុកភ្លាមចំណេះដឹងរបស់យើងនៅថ្មីថ្មីអញ្ចឹងយើងអាចធ្វើវិញ្ញាសានោះបានដូចជោគជ័យនាំមកជូនដោយអ្នកបន្តវេនផ្តល់ឱកាសដល់សិស្សនិស្សិតដើម្បីក្លាយជាអ្នកបន្តវេន